ប់សុខសាន្តរញច្រានជាប់គន់ទាំងស្នេហ៍ដេកថ្មីទីក្រុងខ្លួនផងបញ្ញាគិតថាគ្មានចេតនាអោបទុកខាខ្វល់ខ្វាយរឿងស្នេហ៍ជាមុខរួមថ្នាក់រាក់ទាំងចោបានបាទអនុញ្ញាតគ្រប់ជាសួរវត្តមានបងប្អូនដែលកំពុងតាមដានតាមគេតាមបងដែរអរគុណបន្តទៅជាមួយនឹង